ឯកឧត្តមសេនីយ៍ឯកឆាយកំខឿនអគ្គស្នងការរងនគរបាលជាតិតំណាងដល់ខ្ពង់ខ្ពស់ឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិបានដឹកនាំកិច្ចប្រជុំឆ្លងយោបល់បំពេញបន្ថែមលើកម្មវិធីគ្រប់គ្រងទិន្នន័យបទល្មើសព្រំប្រទានអ៊ីក្រេមនារសៀកថ្ងៃទី23ខែឧសភាឆ្នាំ2020នៅអគ្គស្នងការដ្ឋាននគរបាលជាតិ កិច្ចប្រជុំឆ្លងយោបល់នេះមានការអញ្ជើញចូលរួមពីអាយ៉ដំអគ្គស្នងការរងទទួលផែននាយកដ្ឋានកណ្ដាលនគរបាលយុត្តិធម៌ចំនួន2រូបថ្នាក់ដឹកនាំនាយកដ្ឋានអង្គភាពមន្ទីរចំណុះថ្នាក់ដឹកនាំនាយកដ្ឋានសរុបផែនការនិងនាយកដ្ឋានរដ្ឋបាលទូទៅរួមទាំងនាយរងមន្ត្រីនគរបាលចំនួន39នាក់ ក្នុងឱកាសនោះអាយ៉ដំឧត្តមសេនីយ៍ឯកឆាយកំខឿនអគ្គស្នងការរងនគរបាលជាតិបានលើកឡើងថាដោយពិនិត្យឃើញការរីកចម្រើននៃបច្ចេកវិទ្យាព័ត៌មានវិទ្យានិងភាពពេញនិយមក្នុងការប្រើប្រាស់មានលក្ខណៈជាសកលនិងដោយឯកតាមផែនការយុទ្ធសាស្ត្ររបស់ក្រសួងហត្ថលេខាក៏ដូចជាផែនការយុទ្ធសាស្ត្ររបស់អគ្គស្នងការដ្ឋាននគរបាលជាតិនិងដោយអនុវត្តតាមការចង្អុលដឹកនាំរបស់អាយ៉ដំនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសាវឿនអគ្គស្នង
chia chùm núi khăn ông ca cướp cồng bắt tay bắt ca chùm niềng khăn ông ca nụ đáy lù gọt đông sân đầy tù chiêng phía rật án ụ bạc thiên nhu gọt thân rốt tà bà tù tử tờ tùl ca nghe bọn miền vật chía bàn phước sạch đầy rì ca ông bí xa rắc bà giáo nây ca bà tân nần nây cướp cồng bắt là mưa phụng bà toán bộ ruông chì mùi ca phước bắt bằng hán lùm ất rồi bọc rong ca nghe chạy kể tế đàm bởi đã chun ông bà chung cho ruông dụ bọt cái tầm rữ cái lùm ó đàm bấy ai bà bọn ý miên lạc nặng cướp chung chùi nông ở cả nùng ai giờ đóm của đóm sân này ai ân bù rá các sông cà rồng tổ tụ hèn dứt thiệt thóa bàn xà tố nâng chắc tục thả cảm vào với thi cướp cồng tân lần này bắt là mưa bùng toán chia nô viên hoạt mấy nông con cầm lăng nô cô bà chị nâng sông con tro tiếng sóng hơi càng nghe nỉ cứ chỉ cả trong bàn rồi bỏ ai giờ đóm nhiều đóm sân này sẵn tệ bận đứt nên sở vướng các sông cà nô cô bà chị đó là ai giờ đóm bán bàn thám tiệt thả snao som ឲ្យ ក្រុម បច្ច័យ ប្រទេស រៀប ចំ កម្មវិធី ជួប ផ្ទាល់ ជាមួយ នាយក កឋាន ជំនាញ ពិសេស នាយក កឋាន នគរបាល ព្រំប្រទាន់ និង នាយក កឋាន សរុប ផែនការ ដើម្បី ទទួល យក ការ ចូល រួម យោបល់ លំអិត ក្នុង ការ កែ តម្រូវ និង កែ លម្អ ឲ្យ ប្រព័ន្ធ នេះ មាន ភាព ទូលំ ទូលាយ និង គ្រប់ ជ្រុង ជ្រោយ មុន ដាក់ ឆ្លង ពិនិត្យ សម្រេច ពី ថ្នាក់ ដឹក នាំ ក្នុង ឱកាស នោះ ដែរ ថ្នាក់ ដឹក នាំ នាយក កឋាន អង្គភាព ពាក់ព័ន្ធ និង អង្គ ប្រជុំ បាន ចូល រួម មតិ មួយ ចំនួន ដើម្បី ធៀប ចូល បន្ថែម ទៀត ដើម្បី ឲ្យ ប្រព័ន្ធ នេះ ប្រសើរ ឡើង ជា ទី បញ្ចប់ នៃ កិច្ច ប្រជុំ ឯកឧត្តម ឧត្តម ស្នេហ៍ ឯក ឆាយ កំខឿន អគ្គ ស្នង ការ រង នគរ បាល ជាតិ បាន សង្កត់ ធ្ងន់ ថា ប្រព័ន្ធ នេះ គឺ ជា ទូ ដាក់ ឯកសារ បែប ឌីជីថល ដែល អាច ស្វែង រក ទិន្នន័យ បាត់ ល្មើស បាន ងាយ ស្រួល ឆាប់ រហ័ស ទាន់ ចិត្ត តាម កុំព្យូទ័រ និង ទូរស័ព្ទ ដៃ ស្មាតហ្វូន ប៉ុន្តែ មាន ទិន្នន័យ ក្នុង ទូ ឬ អត់ វា អាស្រ័យ ទៅ លើ មនុស្ស ជា អ្នក បញ្ចូល ដល់ឡែក ឯកឧត្តម បាន ស្នើ ឲ្យ ក្រុម ការ ងារ បច្ចេកទេស ត្រួត ពិនិត្យ វិសាលភាព ប្រើប្រាស់ ដល់ បណ្ដា ប៉ុស្តិ៍ នគរបាល រដ្ឋបាល ទូទាំង ប្រទេស ព្រោះ ប៉ុស្តិ៍ នគរបាល ជា ម្ចាស់ ករណី ប៉ុន្តែ គ្រប់ ប្រតិបត្តិការ ត្រូវ ស្ថិត ក្រោម ការ គ្រប់ គ្រង តាម ឋានានុក្រម ការ ងារ ហើយ បន្ទាប់ ពី ប្រព័ន្ធ បាន រៀប ចំ រួច រាល់ ជា ស្ថាពរ ត្រូវ រៀប ចំ វគ្គ បណ្ដុះ បណ្ដាល ជូន ដល់ មន្ត្រី ពាក់ព័ន្ធ ពិសេស គួរ បណ្ដុះ បណ្ដាល មន្ត្រី ជំនាញ បង្គោល សម្រាប់ បណ្ដុះ បណ្ដាល តាម អង្គភាព ជំនាញ របស់ ខ្លួន ក្នុង នោះ ឯកឧត្តម សូម ឲ្យ ក្រុម ការ ងារ បង្កើត គ្រប់ ដំណាក់ ចំណង ផ្ដល់ ព័ត៌មាន ទៅ វិញ ទៅ មក ដើម្បី បង្ក ភាព ងាយ ស្រួល ក្នុង ការ ដោះ ស្រាយ បញ្ហា ពាក់ព័ន្ធ និង បច្ចេកទេស ក្នុង នាម ឯកឧត្តម នាយឧត្តម សេនីយ៍ សន្តិ បណ្ឌិត អគ្គ ស្នង ការ នគរបាល ជាតិ និង ក្នុង នាម ឯកឧត្តម ផ្ទាល់ ពុត ជា គ្រប់គ្រង ទាំង ស្រុង លើ ការ ងារ នេះ និង សូម ថ្លែង អំណរ គុណ និង ជូន ពរ ដល់ ក្រុម ការ ងារ សូម ឲ្យ ទទួល បាន ជោគ ជ័យ បន្ត ទៀត ក្នុង ភារកិច្ច ដែល ថ្នាក់ ដឹក នាំ ប្រគល់ ឲ្យ